បាទសូមគោរពជំរាបសួរដល់ប្រិមត្តអ្នកស្ដាប់ទាំងអស់ជាទីស្នេហាឥឡូវនេះនីតិចម្រៀងសាយយ័នដែលកន្លងមកនីតិរបស់យើងក៏រមែងជឿនភឿនកិត្តិយសដែលជាសិល្បករសិល្បករនេះលោកក្រៅលោកក្រៅនេះគឺយើងអត់ចង់ផ្ដោតលើអីទេផ្ដោតសំខាន់ត្រង់ថាគាត់មានគេហៅថាដុំឬប្រតិបសពពីធម្មជាតិធ្វើអីអីដោយខ្លួនឯងពាក់ព័ន្ធនឹងការនិពន្ធមេឡូឌីចម្រៀងនិពន្ធទំនុកច្រៀងអីទាំងអស់ហ្នឹងហើយលើកយើងលើកស្ទួយពួកគាត់ពីពួកអីគាត់មែនតែនទៅក៏អត់ទាន់មានប្រតិកម្មឬក៏ទំនុកណាមួយដែលឈរជើងដោយតារាល្បីល្បីទេបាទគាត់ល្បីតាមរយៈការច្នៃប្រឌិតទៅតាមថវិកាលទ្ធភាពរបស់គាត់ពីទួចអាប់ឡូតចូល YouTube ចូល Page របស់គាត់អីប៉ុន្តែបាត់របស់គាត់បើយើងមើល view វិញមានការគាំទ្រច្រើនអញ្ចឹងហើយយើងជាស្ថាប័នមួយចង់ជំរុញពួកគាត់ឲ្យរឹងរិតតែមហាជនបានស្គាល់ចេះស្ដាយនៅរសៀលនេះនីតិចម្រៀងសៃយ័នបានអញ្ជើញបងប្រុសដែលជាតារាចម្រៀងមួយរូបល្បីឈ្មោះហើយល្បីឈ្មោះហើយតាមរយៈបទម្នាក់ឯងក៏បាននិយាយម្នាក់ឯងក៏បានថាជាបងប្អូនដែលស្ដាប់មកយើងតែស្គាល់ហើយបាទម្នាក់ឯងក៏បានគឺបងពុទ្ធាគូពុទ្ធាអូបានបងឧបធាមានអារម្មណ៍យ៉ាងម៉េចដែរក្រោយពីបានចូលក្នុងបន្ទប់ផ្សាយរបស់ RFI នេះទំប្លែកនេះឬខ្ពស់ជាន់ខ្ពស់ពេកមែនមានអារម្មណ៍ថារំភើបបងហើយបែរគ្នាអញ្ចឹងបានចូលក្នុងកម្មវិធី With You បារាំងបារាំងបាទ OF RFI RFI អត់ចាំបារាំងអត់ចេះបារាំងហ្នឹងអឺពុទ្ធាយើងអ្នកកូនអ្នកស្រុកខាងកំពង់ស្ពឺបាទនៅខាងស្រុកសំរោងតងតាមពិតយើងសម័យឥឡូវវាមិនឃ្លាតគ្នាអីប្រហែលពីក្រុងទេណាបាទការចង់ស្វែងយល់ទទួលព័ត៌មានឬក៏ផ្នែកសិល្បៈណាមួយអត់សូវពិបាកហ្នឹងពុទ្ធាហេតុអីចូលចិត្តផ្នែកសិល្បៈចម្រៀងនេះរហូតដល់មានការលះបង់ច្រើនដែរបើតាមស្ដាប់សាច់រឿងមកដោយសារមានការឆ្លងតាំងតូចមកចូលចិត្តច្រៀងហើយនឹងចូលចិត្តសរសេរអូហើយដល់អញ្ចឹងបានជំរុញឲ្យទឹកចិត្តខ្ញុំធ្វើបទចម្រៀងមួយដែរអរគុណដល់លោកអ្នកស្ដាប់ទាំងឡាយជាទីមេត្រីនេះជាសម្លេងរបស់លោកពុទ្ធាដែលកំពុងតែសម្ភាសន៍នៅក្នុងវិទ្យុបរិញ្ញាបត្រ RFI ក្នុងកម្មវិធីចម្រៀងសាយយ័នគាត់មានឆន្ទៈល្អមែនទែនហើយបទដែលគាត់បានធ្វើដោយខ្លួនឯងទាំងទំនុកច្រៀងទាំងមេឡូឌីដូចជាម្នាក់ឯងក៏បានធុញណាស់មែនទេទីបំផុតខ្ញុំនៅតែអាចារ្យរឿងខ្លួនឯងឬក៏ជាការនឹកគិតបែបមនោចិត្តហើយយកតំណែងចាប់តំណោះដាក់តំណែងឬក៏ជាការរឿងខ្លួនឯងផ្ទាល់តាមការពិតបទម្នាក់ឯងក៏បាននេះគឺជារឿងខ្លួនឯងប៉ុន្តែមិនរឿងស្នេហាអីបងព្រោះអីខ្ញុំចូលចិត្តដើរតាគឺតឯងចាំដើរតឯងប៉ុន្តែខ្ញុំគិតថាខ្ញុំតាណាក៏តឯងហើយគេមានគូរហូតអាយយាយហើយចំណែកខ្ញុំមកតតឯងហើយខ្ញុំគិតថាគេសួរថាប្រយ័ត្នយកសងសាងគេអញ្ចឹងណាអញ្ចឹងខ្ញុំថាអីនៅតឯងក៏បានដែរខ្ញុំគិតថានៅតឯងក៏បានអញ្ចឹងបានខ្ញុំធ្វើបទនឹងហើយយកអារម្មណ៍ខូចចិត្តមកដាក់ខ្លះទៅចាញ់តទេជារបៀបនឹងទៅបងឥឡូវ MP3 បានទៅហើយ MV បានចាញ់ហើយដែរបាទ MV ពាក់ព័ន្ធ MV សរសេររបៀប storyboard ស្អីដឹកអីអីហ្នឹងខ្លួនឯងដែរឬក៏មានអ្នកផ្សេងគេជួយតាមពិតគម្រោងធ្វើហ្នឹងគឺខ្ញុំអ្នកធ្វើតែឲ្យបងប្រុសលីច័ន្ទគាត់ជួយដឹកបងបាទបាទឥឡូវចេះដៃយើងសំនាទីច្រើនទេប្រហែលនាទីទៀតបាទច្រើនហើយឥឡូវប្រិមត្តអ្នកស្ដាប់ឥឡូវយើងជួបអ្នកជួយជ្រោមជ្រែងដើម្បីដំណើរការផលិតហើយជួយបងពុធាបានដើម្បីឈ្មោះដល់រងថ្ងៃនេះបាទយើងក៏បានជឿនគាត់មកដែរជំរាបសួរលោកខាងលេចិនបាទបាទជំរាបសួរឈ្មោះលេចិនចឹងមកតាមពិតឈ្មោះហ្នឹងគឺនៅពេលដែលខ្ញុំចូលនៅក្នុងវិថីសិល្បៈពីមុនខ្ញុំដាក់ឈ្មោះលីបណ្ដាអូលីបណ្ដាតែដោយសារតែអ្នកដឹកនាំមួយចំនួនគាត់អត់ស្គាល់ឈ្មោះខ្ញុំហៅតែចិនចិនអឺចឹងបើសារមុខយើងជំនុំគាត់កាត់ចិនណាយើងអត់ដូចបងតែនៅធំតែក៏ដូចបាទបងយើងចឹងលីចិនដូចជាពីមុនមកក៏ជាអ្នកសម្ដែងដែរបាទបងបាទមិនឥឡូវនឹងបោះបង់ចោលហើយងាកមកផលិតជា MV ឬក៏មិនខ្ញុំអត់ស្អិតបានបោះបង់ទេបងប៉ុន្តែតកតូននឹងការផលិត MV នេះដោយសារតែកន្លងមកខ្ញុំបានរៀនជាមួយនឹងថ្នាក់គ្រូដែលគាត់ត
ធ្លាប់ថតរឿងកន្លងមកហ្នឹងខ្ញុំលុចរៀនបាទក៏អាចចេះដល់សពថ្ងៃហ្នឹងទោះបីជាមិនបានល្អក៏ប៉ុន្តែយើងអាចធ្វើអ្វីដែលយើងអាចធ្វើទៅបានបាទបាទមើលមកថាអ្នកមើលអាចទទួលយកបានបាទបងប្អូនហើយងាកមកខាងការដែលលោកវិចិនជ្រុំជ្រែងចំពោះដំណើរការផលិត MV មួយចំនួនដែលបាត់អពុធាបានសរសេរទាំងទំនុកជើងទាំងមេរីនេះឧបត្ថម្ភយ៉ាងម៉េចខ្លះទៅបាទជួយឲ្យវាជួបការលំបាកអីខ្លះដែរព្រោះអីសុទ្ធតែជារឿងដែលយើងទំចេះដាល់សម្រាប់អពុធាណាបាទតែប៉ុន្តែគាត់ថាអ្វីដែលផលលំបាកនៅក្នុងការធ្វើហ្នឹងត្រូវថាទីមួយតើតើអាកាសធាតុហើយអាកាសធាតុបាទអូពិសារតាមរយៈមុនភ្លៀងច្រើនអូមែនហើយយើងចំណាយពេលវេលាក្នុងមួយថ្ងៃដើម្បីផលិតគិតថាវាលឿនបាទដោយសារតែមួយបត់ហ្នឹងយើងមានប្លង់ចំនួនរហូតដល់6អញ្ចឹងនៅក្នុងអំឡែងឯងក៏បានដែរបាទបាទបងប្អូនហើយនៅក្នុងនោះក៏យើងមិនមែនមានតែមួយទីតាំងដែរគឺយើងមានទីតាំងច្រើនឆ្ងាយឆ្ងាយគ្នាអាចគិតថាឆ្ងាយបងឆ្ងាយដែរបាទគួរសមដែរបងអតែយើងទៅយើងត្រូវតែសូត្រពេលវេលាមែនទេអញ្ចឹងបងហើយអ្វីមួយទៀតគឺមានការចំណាយខុសច្រើនតែប៉ុនទួតទួតស្រីបងអត់ professional ហើយក៏យើងចាប់ដាក់ចាប់ដាក់កន្លែងហ្នឹងដូចជាគាត់អត់ professional ដែរបងដោយសារតែទីមួយគាត់ស្មៃដែរអញ្ចឹងណាហើយគាត់ក៏ស្មឹកចិត្តចូលរួមដើម្បីយល់ថាស្ដារមុខមាត់គ្នាទៅវិញទៅមកអញ្ចឹងបងនឹងគឺតែលះបង់ទៅវិញមកបាទបាទជួយគ្នាជួយគ្នាបាទមិនមែនថាយើងយកតួដែលគេសម្ដែងល្បីហើយយកមកដាក់ឯណាប៉ុន្តែតាមមើល MV ហ្នឹងសម្រាប់ត្រឹមហ្នឹងឬក៏ត្រូវធ្វើមួយទៀតតាំងកប៉ុតដោយសារMV ហ្នឹងគឺមិនទាន់សម្រាប់ប៉ុណ្ណឹងទេបងអញ្ចឹងខ្ញុំធ្វើប្រហែលជានៅមានទៀតប៉ុន្តែដោយសារខ្ញុំអត់ទាន់មាន sponsor ឬជំនួយពីខាងក្រៅមកជួយខ្ញុំអញ្ចឹងបងអូបាទអញ្ចឹងចំពោះលោកលីចិនវិញមិនដែរបាទតពន់ណារឿង sponsor ហ្នឹងវាជាសំខាន់ណាដើម្បីដំណើរការរបស់យើងទៅបានល្អធម្មតានេះច្នៃច្រើនណាលីចិនបើតាមគាត់ដឹងបាទបងបាទប្រមាណតួទៅយើងមិនឲ្យគាត់ជីកត្រក់ទៅណាបាទបាទជីឡានឬក៏ជីអីមិនត្រូវការសាំងបាទបាយទឹកអីអញ្ចឹងណាបាទអឺនោះធ្វើម៉េចដើម្បីជំរុញរឿងនេះឲ្យកាន់តែបានល្អនិយាយចាក់ស្ដែងតទៅនឹងការផលិតលើកមុននេះមើលមុខគ្នាដល់អារម្មណ៍មិនសុខចិត្តបុគ្គលចំណុចគាត់ត្រូវខឹងចូលរួមនៅក្នុងការផលិតហ្នឹងបាទគឺគាត់មានន័យថាលះបង់លះបង់បាទអាចថាលះបង់នៅរបស់តខ្លួនគាត់ទៀតដូចជាការចំណាយឆ្នាំធ្វើដំណើរប្រាំងតតខ្លួនបាទជាដើមបងចាំន័យថានៅក្នុងបទហ្នឹងក៏មានការសហការដោយសារពួកគាត់ទីមួយគាត់ចង់ជួយជំរុញពធាបាទដើម្បីឲ្យវិធីដែលគាត់ឆ្លាញ់ឈានទៅមុខអញ្ចឹងពេលខ្លះគាត់លះបង់តែម្ដងបងបាទមានអញ្ចឹងណាបាទបងល្អមែនគេទៅយុវជនយើងសម័យនេះគេឆ្លាញ់គ្នាជំនាញមែនបាទមួយចំនួនមកអ្នកចម្រៀងតាម YouTube អញ្ចឹងមែនតាបង MV មួយចំនួនជួយនេះតាតាមេឡូឌីក៏ជួយនេះដែរអត់មានគិតមេឡូឌីឆាតប៉ុណ្ណេះទំនុកច្រៀងឆាតប៉ុណ្ណេះហើយអ្នកច្រៀងឆាតប៉ុណ្ណេះអត់ទេណាបាទគេជួយគ្នាបានល្អមែនទែនបាទអញ្ចឹងសម្រាប់បណ្ដាក្រុមហ៊ុនមួយចំនួនដែល business របស់លោកតនាការល្អហើយលោកឆ្លាញ់សិល្បៈដែរថាជួយក្រុមលេខជិនរបស់យើងបាទជាពិសេសមានអ្នកចម្រៀងរបស់យើងនៅគាត់ជាកូនអ្នកកំពុងស្ពឺបាទបើអត់ make up មកវិញមកគាត់ក៏ស្អាតតាខ្ញុំដែរស្ទៀងហើយនេះយើងអ្នកសែដូចគ្នាយើងបាទហើយតែងបាត់នេះចាស់ទាំងអ្នកសែមួយអរគុណដល់ចាំវគ្គ2យើងនឹងបន្តសម្ភាសសម្រាប់ដំណើរជីវិតនៅក្នុងវិថីសិល្បៈរបស់ពុទ្ធាបន្តទៀតហើយសូមជម្រាបសម្រាប់ពេលស្ដាប់